បាទសួស្តីខ្ញុំបាទប្រុសថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីកន្លែងលេខតម្រូវសីតុណ្ហភាពទូទឹកកក LG ប្រភេទ Inverter ទ្វារពីរលើក្រោមនេះយើងហៅថា internal microm ដែលវាជាមានតួនាទីសម្រាប់ស្រីនៅសីតុណ្ហភាពថតត្រជាក់កំណត់សីតុណ្ហភាពថតត្រជាក់ឬមួយយើងហៅថា temperature control refrigerator temperature control នៅកន្លែងលេខតម្រូវសីតុណ្ហភាពខាងត្រជាក់បាទអញ្ចឹងវាមានកម្រិតវាពីលេខ1រហូតដល់លេខ7បាទ7អញ្ចឹងលេខ1មានន័យថាត្រជាក់លេខ7មានត្រជាក់ខ្លាំង coldest បាទអញ្ចឹងយើងអាចមានសីតុណ្ហភាពមួយកំណត់ថាលេខ7ខ្ទង់1អង្សាសេបាទលេខ4ខ្ទង់4អង្សាសេនិងលេខ1ខ្ទង់2អង្សាសេបាទអញ្ចឹងតេជជនបងប្អូនអ្នកប្រើប្រាស់មួយចំនួនគាត់ឃើញលេខនេះស្មើនឹងជាអង្សាសេគាត់អាចច្រឡំបាទគាត់កាច់មកលេខ1អញ្ចឹងគាត់គិតថាត្រជាក់ខ្លាំងប៉ុន្តែមិនមែនទេមួយគឺត្រជាក់តិចអញ្ចឹង default វាអង្គចាក់មកគេដាក់លេខ4លេខ4ហ្នឹងវាត្រជាក់ល្មមបាទតែបើសិនជាយើងត្រូវការត្រជាក់ខ្លាំងឲ្យទូយើងដើរឆាប់ត្រជាក់ខ្លាំងយើងអាចដាក់លេខធំបាទលេខ6លេខ7ចឹងមកអញ្ចឹងបើសិនជាយើងប្រើដាក់អីវ៉ាន់ច្រើននៅក្នុងទូតាមការណែនាំយើងអាចយកលេខ6បាទលេខ6ទៅលេខ7ទៅវាត្រជាក់លឿនហើយវាត្រជាក់ខ្លាំងបាទអូខេអញ្ចឹងនេះជាប្រភេទកន្លែងលេខតម្រូវស្ថានភាពថតត្រជាក់នៅក្នុងទូបាទយើងហៅថា internal microm ប្រភេទទូខ្លះទ្វារពីរលើក្រោមនេះធំគឺមានកន្លែងសេរីសីតុណ្ហភាពនៅដៃទ្វារខាងក្រៅអាហ្នឹងគេហៅថា external microm បាទជានេះសម្រាប់ជាងខ្ញុំចង់បញ្ជាក់តិចដែរតួនាទីរបស់វាគឺសម្រាប់មួយទៀតគឺសម្រាប់បញ្ជាទៅ compressor ធ្វើការបាទបញ្ជាល្បឿនរបស់ compressor អញ្ចឹងឧទាហរណ៍ថាបើសិនជាយើងសេរីលេខ1អញ្ចឹងល្បឿន compressor ធ្វើការទាបបាទបើសិនជាយើងដាក់លេខ3លេខ4នេះគឺល្បឿននៃ compressor កម្លាំងរបស់វាហ្នឹងគឺធ្វើការនៅមធ្យមបាទខ្លាំងល្មមបើសិនយើងដាក់លេខ5លេខ6លេខ7មកគឺវាធ្វើការខ្លាំងបាទហៅថា minimum medium ហើយនិង high បាទអញ្ចឹងល្បឿននៃ compressor គឺបញ្ជាដោយសីតុណ្ហភាពកំណត់នេះដែរអញ្ចឹងពេលដែលយើងកំណត់សីតុណ្ហភាពណាមួយទៀតថាយកលេខ6បាទអញ្ចឹងលេខ6ទៅសីតុណ្ហភាពវា2អង្សាសេអញ្ចឹងពេលដែលសីតុណ្ហភាពដើរដល់2អង្សាសេហើយយើងមានយ៉ាងណា refrigerator sensor ខាងថតត្រជាក់នឹងកំណត់មកតង់ទៀតដើម្បីឲ្យផ្ដាច់ compressor បាទអញ្ចឹងទូប្រភេទនេះcompressor ធ្វើការដោយ refrigerator ជាអ្នកកំណត់ផ្ដាច់ជាប់បាទមានតែកំណត់សីតុណ្ហភាពខាងត្រជាក់ជាអ្នកកំណត់ compressor ឲ្យដាច់ជាប់ប្រភេទនេះបាទអញ្ចឹងនេះតើតើនឹងការវាស់យើងមានតម្លៃ resistance បាទក្លីបយើងវាមានលេខ1ដល់លេខ7បាទអញ្ចឹងអានេះបាទជើងនេះគឺយើងចោលជើងកដាលមួយបាទនេះខ្សែវាបាទខ្សែដោតវានេះគឺជើងមានតែ2ទេបាទយើងដោតចូលទៅគឺសម្រាប់តែជើង2តែប៉ុណ្ណោះអញ្ចឹងយើងអាចវាស់ជើងសងខាងជើងកដាលយើងចោលបាទអញ្ចឹងអូខេយើងចាក់វាស់ពេលដែលយើងកាច់ក្លីបវានឹងបង្ហាញតម្លៃអូមផ្សេងគ្នាបាទលើខ្ញុំបកអូម៉ែត្រចឹងមកបាទយើងចាក់ជើងវាហើយយើងវាស់អូម៉ែត្របាទអូខេអញ្ចឹងតម្លៃអូមវាឥឡូវ
បាទឥឡូវយើងកាច់វាទៅលេខបាទលេខ7 អញ្ចឹងវាបង្ហាញទៅអានេះល្អមានថាខ្នប់មូលនេះវាល្អបាទ95 គីឡូអូមអញ្ចឹងពេលដែលយើងកាច់វាមកលេខ6បាទវាធ្លាក់មក39 គីឡូអូមហើយយើងកាច់មកទៀតបាទលេខ5វាធ្លាក់មកដល់ 9.9 គីឡូអូមបាទអញ្ចឹងតម្លៃវាខុសគ្នាលេខ4 11.95 គីឡូអូមបាទអូខេលេខ3 6.19 គីឡូអូមលេខ2 3.3 គីឡូអូមលេខ1 0.98 គីឡូអូមបាទអញ្ចឹងវាតម្លៃវាខុសគ្នានៃក្លីបនីមួយបាទអញ្ចឹងយើងអាចធ្វើការវាស់ទៅលើបាទ resistance នៅលើខ្នប់នេះតែម្ដងអញ្ចឹងវាមានដាក់អក្សរតំណាងឲ្យបាទ R1 R2 R3 R4 រហូតដល់ R7 អញ្ចឹង R1 មានថាលេខ1អញ្ចឹងយើងអាចបួសតម្លៃ resistance R1 បាទគឺវាពី R1 ដល់ R7 គឺតម្លៃវាត្រូវដូចគ្នានៃពេលដែលយើងកាច់ក្លីបអូមលើយើងបួសឲ្យមើលមួយ R1 បាទនេះ R1 គឺ 0.999 បាទអញ្ចឹងវាដូចនៅទៅពេលដែលយើងកាច់ដែរអូខេវីដេអូនេះគឺមានតែប៉ុណ្ណឹងសញ្ញាបងប្អូនមានចម្ងល់អីទាក់ទងនឹងនេះអាចចូលទៅ comment នៅខាងក្រោមវីដេអូនេះបានសូមអរគុណ complete relax និង subscribe នៅវីដេអូនេះផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ